ជំរាបសួរលោកស្រីនិងកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះ ម៉ោង 7 ព្រឹក កម្មវិធីព័ត៌មានដោយសឿងភិរៈ វិសាស្ត្រនកម្មច្បាប់ស្តីពីគណៈបកនយោបាយនឹងត្រូវធ្វើឡើងនៅចុងខែកុម្ភៈនេះក្រសួងកសិកម្មចេញអាជ្ញាបានឲ្យក្រុមហ៊ុនកែច្នៃឈើស្របពេលរដ្ឋាភិបាលកំពុងទប់ស្កាត់បទល្មើសព្រៃឈើក្រសួងកសិកម្មដាក់ស្រុកស្វាយជ្រុំខាត់ស្វាយរៀងជាតំបន់ស្ថិតក្រោមការត្រួតពិនិត្យជំងឺផ្ដាសាយបាក់សីបារាំងធ្វើរបងគាត់ធ្វើអេហ្វែលដល់ល្បីល្បាញយោធាទូពីស្លាប់អស់3នាក់ដោយសារការវាយប្រហារអចេតនានៃកងអាកាសរុស្
ពីការពិភាក្សាលើវិសាស្ត្រកម្មច្បាប់ស្ដីពីគណៈបកនយោបាយនិងអាចធ្វើឡើងនៅចុងខែកុម្ភៈនេះឬយូរបំផុតនៅដើមខែមិនិនាឆ្នាំ2017មន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាថ្លែងប្រកាសថាក្រុមការងារច្បាប់របស់គណៈបកបានបញ្ចប់រួចរាល់ហើយការពីថ្ងៃប្រហោះនៅការរៀបចំសេចក្តីព្រៀងវិសាស្ត្រកម្មច្បាប់គណៈបកនយោបាយដែលមានដប់មួយចម្ពោះនិង50មាត្រាយើងស្ដាប់ញឹមសុផល អគ្គលេខាធិការរដ្ឋសភាលោកលេងពេញឡុងបានប្រាប់បទសុបរាងនៅថ្ងៃសុក្រទី10កុម្ភៈនេះថាលោកបានទទួលរួចហើយនៅលិខិតដែលមានចុះហត្ថលេខារបស់អ្នកតំណាងរាស្ត្រចំនួន60រូបមកពីគណៈបកប្រជាជនកម្ពុជាស្នើសុំទៅប្រធានរដ្ឋសភាលោកហេងសំរិនកោះប្រជុំគណៈអចិន្ត្រៃយ៍ដើម្បីឈានទៅបើកកិច្ចប្រជុំរដ្ឋសភាជាវិសាមញ្ញក្នុងពេលឆាប់ៗខាងមុខនេះ លោកលេងពេញឡុងបញ្ជាក់ថាលិខិតនេះនឹងផ្ញើជូនលោកហេងសំរិននៅល្ងាចថ្ងៃសុក្រនេះដោយហេតុថាជាការប្រញាប់ស្របពេលជាមួយគ្នានេះមន្ត្រីជាន់ខ្ពស់នឹងជាអ្នកតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាលោកឈៀមយាបបានថ្លែងឲ្យដឹងដែរថាសេចក្តីព្រៀងវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយត្រូវបានបញ្ចប់កាលពីថ្ងៃទី9កុម្ភៈម្សិលមិញបន្ទាប់ពីមានការពិភាក្សាបន្ទាន់រវាងក្រុមអ្នកច្បាប់មកពីក្រសួងស្ថាប័នមានសមត្
ដែលបានបន្ថែមថ្មី 5មេត្រាទៀតធ្វើឲ្យច្បាប់នេះកើនរហូតដល់50មេត្រាក្នុងនោះមេត្រាសំខាន់ៗចំនួន 23 ត្រូវបានត្រៀមឡើងសម្រាប់ធ្វើវិសោធនកម្មនៅថ្ងៃខាងមុខអ្វីដែលជាការកត់សម្គាល់នោះលោកតំណាងរាជគណៈបកកណ្ដាលនៃរូបនេះបញ្ជាក់ថាមេត្រា 1 ចំនួនដែលកំណត់ពីលក្ខខណ្ឌលក្ខណៈសម្បត្តិរបស់បេក្ខជនគឺជាភាពចាំបាច់ដោយមានការបញ្ជាក់ពីក្រសួងយុតិធធម៌នៅលិខិតថ្កោលទោសជាពិសេសសម្ដៅទៅលើជួរថ្នាក់ដឹកនាំប្រធាននិងអនុប្រធានគណៈបកនយោបាយ ការក្រុងធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនេះបានធ្វើឡើងបន្ទាប់ពីមានការផ្ដួចផ្ដើមកាលពីពេលថ្មីៗនេះរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាដែលលោកលើកឡើងថាអ្នកមានទោសនឹងមិនអាចធ្វើជាប្រធានឬអនុប្រធានគណៈបកនយោបាយបានទេហើយបើទោសធ្ងន់ធ្ងរនឹងអាចរំលាយគណៈបកថែមទៀតផង ដោយគ្នាដែរមន្ត្រីនានារបស់គណៈបកកណ្ដាលអំណាចក៏បានបង្ហាញនៅទឡ័យកដែរថាច្បាប់ស្ដីពីគណៈបកនយោបាយនេះមិនត្រូវបានកែប្រែឲ្យសមស្របទៅតាមបរិបទនយោបាយនិងការវិវត្តរបស់សង្គមម្ដងណាឡើយ ចាប់តាំងពីច្បាប់នេះដាក់ឲ្យអនុវត្តប្រមាណជា28ឆ្នាំមកហើយសូមបញ្ជាក់ថាច្បាប់ស្ដីពីគណៈបកនយោបាយនៅកម្ពុជាត្រូវបានបង្កើតឡើងកាលពីថ្ងៃទី28ខែតុលាឆ្នាំ1946កាលសប្រាំពីរក្នុងអាណត្តិទី1នៃនីតិការដ្ឋសភាច្បាប់នេះមាន11ជំពូកនិង43មាត្រាហើយត្រូវបានចុះហត្ថលេខាដោយលោកជាស៊ីមអតីតប្រធានព្រឹទ្ធសភានៅខែវិច្ឆិកាឆ្នាំដដែលដែលកាលនោះលោកជាស៊ីមក្នុងឋានៈជា ប្រមុខរដ្ឋស្ដីទីតកតនឹងរឿងនេះដែរលោកសាមសីនៅប្រទេសនេះតាមរយៈទំព័រ Facebook របស់ខ្លួនបានបញ្ចេញប្រតិកម្មទៅនឹងសំណើវិសាស្ត្រនកម្មច្បាប់គណៈបកនយោបាយដែលមិនអនុញ្ញាតឲ្យមានអ្នកទោសធ្វើជាប្រធានឬអនុប្រធានគណៈបកលោកសាមសីបានសរសេរថាច្បាប់នេះនឹងរៀបចំឲ្យមានប្រព័ន្ធបកតែមួយឡើងវិញដោយកាលពីសម័យកុម្មុយនីសលោកសរសេរបន្តថាគេកំពុងតែតបតែងច្បាប់នេះដោយសំដៅមកលើរូបលោកក្នុងឋានៈលោកជាប្រធានគណៈបកសង្គ្រោះជាតិដោយសារតែគណៈបកសង្គ្រោះជាតិជាគណៈបកប្រឆាំង
ជុំវិញរឿងរ៉ាវកិច្ចកម្មលើលោកបណ្ឌិតកាំឡៃវិញនៅថ្ងៃទី10ខែកុម្ភៈលោកសាមអេស៊ីប្រធានគណៈបកប្រឆាំងបានសរសេរតាមបណ្ដាញសង្គមរបស់លោកថាកាលពីថ្ងៃទី9ខែកុម្ភៈតុលាការរដ្ឋកាលីហ្វ័រនីសហរដ្ឋអាមេរិកបានសម្រេចទទួលយកសំណើរបស់លោកទាមទារឲ្យក្រុមហ៊ុន Chevron ដែលជាម្ចាស់ស្ថានីយ៍ប្រេងសាំងកាល់តិចនៅប្រទេសកម្ពុជាបញ្ចេញវីដេអូកាមេរ៉ាសុវត្ថិភាពដែលបានថតរូបភាពនៃការបាញ់សម្លា
ពីរបស់លោកគឺលោកហ៊ុនម៉ាណិតដែលជាប្រធាននាយកដ្ឋានស្រាវជ្រាវចារកិច្ចនៃកងយុទ្ធពលខេមរៈភូមិន្ទជាអនុប្រធានគណៈកម្មាធិការត្រួតពិនិត្យនៃគណៈកម្មាធិការកណ្ដាលនៃគណៈបកប្រជាជនកម្ពុជានេះបើតាមសេចក្តីសម្រេចមួយចុះថ្ងៃទី9ខែកុម្ភៈលោកសុយារ៉ាអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចបានបញ្ជាក់ថាការតែងតាំងនេះគឺដោយផ្អែកទៅលើសមត្ថភាពនិងចំណេះដឹងរបស់លោកហ៊ុនម៉ាណិតសូមស្ដាប់ប្រសាសន៍របស
ចំណេះដឹងមានទាំងសេចក្តីក្លាហានហើយជាធនធានមនុស្សដែលចាំបាច់នៅក្នុងទូរទស្សន៍សម្រាប់គណៈបកដើម្បីកែតម្រង់ឈ្មោះទៅរកការរងមាំមួយដើម្បីបម្រើជាតិនិងប្រជាជនបាទការតែងតាំងគាត់ជាអនុប្រធានគណៈកម្មាធិការត្រួតពិនិត្យនៃគណៈកម្មការកណ្ដាលនៃគណៈបកប្រជាជនកម្ពុជានេះមិនពាក់ព័ន្ធទៅនឹងគាត់ជាគោលនៅរបស់នាយករដ្ឋមន្ត្រីជាគោលបំណងប្រធានគណៈបកទេឬអីដែរបាទ គណៈបកជំនុំកម្ពុជាអនុវត្តនៅប្រតិភិជាតិបតីហើយប្រតិភិជាតិបតីទីក្នុងគឺមានភាពរឹងមាំដូច្នេះការសម្រេចអ្វីៗទាំងអស់គឺបានសម្រេចជាសមភាពអញ្ចឹងដូច្នេះអ្វីៗដែលជាការតែងតាំងគឺជាសមិទ្ធផលនៃធនធានមនុស្សរបស់គណៈបកបាទអាដាមតំណែងគាត់ជាអនុប្រធានគណៈកម្មាធិការត្រួតពិនិត្យនៃគណៈកម្មាធិការកណ្ដាលនឹងជាទូរទស្សន៍មួយទៅទូខុសត្រូវខ្ពស់ទេនៅក្នុងគណៈបកបាទ នៅដើមឆ្នាំ2017នេះមានការផ្ទុះរីករាលដាលឡើងវិញនៃជំងឺផ្ដាសាយបាក់សៃឬសត្វមន់ទាក្នុងខេត្តចំនួន2គឺខេត្តកំពង់ធំនិងខេត្តស្វាយរៀងដែលប៉ះពាល់សត្វទាប្រមាណ3000ក្បាលនិងមន់ជិត300ក្បាលក្រសួងកសិកម្មបានប្រកាសដាក់ស្រុកស្វាយជ្រុំខេត្តស្វាយរៀងជាតំបន់ស្ថិតក្រោមការត្រួតពិនិត្យជំងឺផ្ដាសាយបាក់សៃរយៈពេល1ខែរាប់ចាប់តាំងពីថ្ងៃទី28ខែមករាដល់ថ្ងៃទី28ខែកុម្ភៈដោយហាមមិនអោយធ្វើចរាចរណ
ប្រទេសកម្ពុជាឆែកមើលឲ្យបានត្រឹមត្រូវមុនពេលចេញលិខិតបញ្ជាក់កំណើតចំពោះទីរួចដែលមានឪពុកជាជនបរទេសនិងម្តាយជាជនជាតិខ្មែរដើម្បីលុបបំបាត់ការពពុះចំនួននៅក្នុងប្រទេសកម្ពុជានេះគឺជាការលើកឡើងរបស់លោកស្រីជូប៊ុនអេងរដ្ឋលេខាធិការក្រសួងមកផ្ទៃធ្វើឡើងក្នុងកិច្ចប្រជុំប្រយុទ្ធប្រឆាំងនឹងការជួញដូរមនុស្សលោកស្រីបានចាត់ទុកការពពុះចំនួនជារឿងខុសច្បាប់សម្រាប់ប្រទេសកម្ពុជាបើទោះបីជាពេលនេះកម្ពុជ
ដែលមានការបោះឆ្នោតជ្រើសតាំងនាយកដ្ឋានរដ្ឋមន្ត្រីនិងអ្នកបកស្រាយជាច្រើនបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងនាយកដ្ឋានរដ្ឋមន្ត្រីនិងអ្នកបកស្រាយជាច្រើនបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងនាយកដ្ឋានរដ្ឋមន្ត្រីនិងអ្នកបកស្រាយជាច្រើនបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងនាយកដ្ឋានរដ្ឋមន្ត្រីនិងអ្នកបកស្រាយជាច្រើនបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងនាយកដ្ឋានរដ្ឋមន្ត
ក្រោយចុះហត្ថលេខាដោយលោករដ្ឋមន្ត្រីក្រសួងកសិកម្មវិញសខុនកាលពីថ្ងៃទី9ខែកុម្ភៈឆ្នាំ2017បញ្ជាក់ថាការអនុញ្ញាតឲ្យក្រុមហ៊ុនលីមរ៉ាយ៉ាល់ជួនស្តុកដំណើរការធ្វើអាជីវកម្មកែច្នៃឈើដោយគោរពទៅតាមលក្ខខណ្ឌជាច្រើន ប្រកាសពីនៃប្រកាសនេះបានតម្រូវឲ្យក្រុមហ៊ុនរៀបចំគំនូរប្លង់បច្ចេកទេសផលិតកម្មនិងអនុវត្តតាមគោលការណ៍បច្ចេកទេសនិងច្បាប់ស្តីពីព្រៃឈើឈើពាក់កណ្ដាលសម្រាប់ដែលដឹកជញ្ជូនចូលក្នុងបរិវេណរោងម៉ាស៊ីនត្រូវមានលិខិតអនុញ្ញាតចេញដោយសមត្ថកិច្ចរដ្ឋបាលព្រៃឈើអនុញ្ញាតឲ្យរដ្ឋបាលព្រៃឈើចេញចូលត្រួតពិនិត្យសកម្មភាពរោងម៉ាស៊ីនគ្រប់ពេលវេលា ត្រូវទទួលខុសត្រូវលើគ្រប់បទល្មើសដែលកើតមានក្នុងបរិវេណរោងម៉ាស៊ីននិងត្រូវបំពេញលក្ខខណ្ឌមួយចំនួនទៀតលោកសេងសុខហេងអ្នកសម្របសម្រួលបណ្ដាញសហគមន៍ព្រៃឡង់ប្រតិកម្មថាយោងទៅលើស្ថានភាពព្រៃឈើកម្ពុជាបច្ចុប្បន្នរដ្ឋាភិបាលគួរតែមានការបិទទាំងស្រុងនៅការកែច្នៃឈើគ្រប់ប្រភេទមួយរយៈនិងមានយន្តការត្រួតពិនិត្យការកែច្នៃផលិតផលព្រៃឈើឡើងវិញ
លោកថាព្រៃឈើកម្ពុជាស្ថិតក្នុងភាពប្រកាសអាសន្នហើយមិនមានព្រៃឈើណាសេសសល់សម្រាប់ធ្វើការកែច្នៃទេគឺមានតែព្រៃឈើដែលស្ថិតនៅក្នុងតំបន់ការពារដែនជម្រកសត្វព្រៃនិងដែនអភិរក្សរបស់ក្រសួងបរិស្ថាន រដ្ឋបាលព្រៃឈើក្រសួងកសិកម្មរួមទាំងអ្នកនាំពាក្យក្រសួងនេះផងដែរបានបដិសេធការធ្វើអត្ថាធិប្បាយបន្ថែមលើការចេញអាជ្ញាប័ណ្ណអនុញ្ញាតឲ្យមានក្រុមហ៊ុនកែច្នៃឈើនិងផលិតផលគ្រឿងសង្ហារឹមនេះ លោកឧត្តមសេនីយ៍ត្រៃអេងហ៊ីអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសដែលជាស្ថាប័នរដ្ឋាភិបាលទុកចិត្តឲ្យដឹកនាំគណៈកម្មការជាតិ ទុកស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើលើកឡើងថាគណៈកម្មការនេះបង្ក្រាបតែករណីឈើដែលល្មើសច្បាប់តែការពារក្រុមហ៊ុននិងសហគមន៍កែច្នៃឈើដែលមានច្បាប់អនុញ្ញាតកម្ពុជាគ្រងសាររឺកិច្ចព្រមព្រៀងជាមួយអាមេរិកដែលបានចុះហត្ថលេខាកាលពីឆ្នាំ2002ទាក់ទងទៅនឹងការបញ្ជូននិងទទួលយកពលរដ្ឋខ្មែរទៅរស់នៅទឹកដីសហរដ្ឋអាមេរិក ជាការសារើនឹងពិនិត្យឡើងវិញប្រសិនបើរកឃើញថាការបញ្ជូនពលរដ្ឋខ្មែរត្រឡប់មកវិញនោះរងការបង្ខិតបង្ខំពីសំណាក់រដ្ឋាភិបាលអាមេរិកនេះបើតាមក្រសួងមហាផ្ទៃបើតាមប្រភពដដាលគម្រោងសារើនេះធ្វើឡើងបន្ទាប់ពីពលរដ្ឋខ្មែរនៅអាមេរិកចំនួន36នាក់និងត្រូវបញ្ជូនមកកម្ពុជាក្នុងពេលឆាប់ៗនេះប៉ុនសុផាន់ជួនពលរដ្ឋមាន ក្រសួងមហាផ្ទៃបានឲ្យដឹងថាអ្វីដែលកម្ពុជាចង់បាននៅក្នុងកិច្ចព្រមព្រៀងថ្មីនោះគឺស្នើដល់អាមេរិកធ្វើការចាប់បញ្ជូនដោយឈលលើគោលការណ៍ស្ម័គ្រចិត្តដោយគ្មានការបង្ខិតបង្ខំពីព្រោះកន្លងមកសហរដ្ឋអាមេរិកបានចាប់បង្ខំឲ្យពលរដ្ឋខ្មែរដែលមានរឿងរ៉ាវបន្តិចបន្តួចឲ្យត្រឡប់មកកម្ពុជាវិញជាហេតុធ្វើឲ្យពួកគេបែកពីឪពុកម្ដាយប្រពន្ធកូនហើយមួយទៀតគឺពលរដ្ឋខ្មែរនៅសហរដ្ឋអាមេ
ដោយមិនបានរងការបង្ខិតបង្ខំនោះទេលោកបញ្ជាក់ថាពីដំបូងឡើយភាគីសហរដ្ឋអាមេរិកបានស្នើសុំបញ្ជូនពលរដ្ឋចំនួន46នាក់ក៏ប៉ុន្តែក្រោយពីមន្ត្រីកម្ពុជាបានសាកសួរព័ត៌មានទៅកម្ពុជាសម្រេចទទួលយកពលរដ្ឋតែ36នាក់ប៉ុណ្ណោះដោយមនុស្សដប់នាក់ផ្សេងទៀតត្រូវបានរកឃើញថាមិនមែនជាជនជាតិខ្មែរពិតប្រាកដសូមជម្រាបជូនថាកិច្ចព្រមព្រៀងបញ្ជូននឹងទទួលយកពលរដ្ឋខ្មែរនេះត្រូវបានចុះហត្ថលេខារវាងរដ
ក្នុងការបង្ខំប្រជាពលរដ្ឋឲ្យចូលរួមក្នុងការប្រឆាំងនឹងរដ្ឋាភិបាលអាមេរិកថ្មីរបស់លោកដូណាល់ត្រាំកំពុងតែបន្តរឹតបន្តឹងការចេញចូលប្រជាពលរដ្ឋរបស់ប្រទេសមួយចំនួនជាពិសេសប្រទេសដែលមានប្រជាពលរដ្ឋភាគច្រើនជាអ្នកកាន់សាសនាអ៊ីស្លាមនៅក្នុងនេះការពីផលប្រយោជន៍និងសន្តិសុខជាតិ ដោយឡែកមន្ត្រីជាន់ខ្ពស់នៃក្រមព្រឹក្សាអភិវឌ្ឍកម្ពុជាបានបង្ហាញការរំពឹងទុកថាសេដ្ឋកិច្ចកម្ពុជានឹងមានកម្លាំងជាលំដាប់ពីឬ3ទសវត្សរ៍បន្តទៀតដែលជួយជំរុញដល់ការអភិវឌ្ឍជាតិនេះបើតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានកម្ពុជាកាលពីថ្ងៃទី9ខែកុម្ភៈការរដ្ឋាភិបាលកម្លាំងសេដ្ឋកិច្ចនេះដោយសារកម្ពុជាមានភាពសម្បូរបែបនិងមានកម្លាំងពលកម្មវ័យក្មេងច្រើន ហើយតម្រូវការឈាមអាចនឹងកើនឡើងរហូតដល់20%ក្នុងឆ្នាំ2017បើធៀបនឹងឆ្នាំមុនៗលោកវិជ្ជបណ្ឌិតហុកគឹមជ័យរំពឹងថាព្រឹត្តិការណ៍នេះនឹងជួយបង្កើតវប្បធម៌ល្អមួយក្នុងសង្គមខ្មែរដើម្បីឲ្យពលរដ្ឋខ្មែរចេះចែករំលែកសេចក្តីស្រឡាញ់និងឈាមក្នុងខ្លួនខ្លះដើម្បីជួយដល់ជនរងគ្រោះដទៃក្នុងឱកាសពិសេសដូចជាថ្ងៃខួបកំណើតនិងថ្ងៃនៃក្តីស្រឡាញ់ជាដើមយុទ្ធនាការចំថ្ងៃនៃក្តីស្រឡាញ់
តាំងពីឆ្នាំ2018មកមជ្ឈមណ្ឌលជាតិផ្ដល់ឈាមតែរៀបចំយុទ្ធនាការបរិច្ចាគឈាមក្នុងទិវានៃក្តីស្រឡាញ់ដែលបានតាក់ទាញអ្នកស្ម័គ្រចិត្តបរិច្ចាគឈាមយ៉ាងច្រើនជាងថ្ងៃធម្មតាក្នុងថ្ងៃធម្មតាមានអ្នកបរិច្ចាគឈាមប្រមាណ164នាក់នៅទូទាំងប្រទេសតែក្នុងចំណោមនេះមានត្រឹមតែ23%ប៉ុណ្ណោះដែលជាអ្នកបរិច្ចាគឈាមដោយស្ម័គ្រចិត្តខណៈ73%ទៀតគឺជាអ្នកបរិច្ចាគឈាមជំនួសឲ្យសាច់ញាតិ
ដែលមានចំនួនប្រមាណ400ជនដែលស្ម័គ្រចិត្តមានប្រមាណ400ផ្លោក្នុងមួយថ្ងៃ តាមទិន្នន័យឆ្នាំ 2015 ក្នុងចំណោមពលរដ្ឋខ្មែរ1000នាក់ មានតែអ្នកបរិច្ចាគឈាមតែ4នាក់ប៉ុណ្ណោះ ពលរដ្ឋអាយុចាប់ពី 18 ឆ្នាំដល់ 60 ឆ្នាំ និងមានទម្ងន់ចាប់ពី 45 គីឡូក្រាមឡើងទៅ អាចបរិច្ចាគឈាម 3 ទៅ 4 ដងក្នុងមួយឆ្នាំ ក្នុងឆ្នាំ 2017 នេះយុទ្ធនាការបរិច្ចាគឈាមក្នុងទិវានៃក្តីស្រឡាញ់ក្រោមប្រធានបទផ្ដល់ឈាមផ្ដល់ក្តីស្រឡាញ់និងរៀបចំឡើងនៅអគារមជ្ឈមណ្ឌលជាតិផ្ដល់ឈាមដែលមានទីតាំងនៅក្នុងសង្កាត់ទំនប់ទឹកខណ្ឌចំការមូនរាជធានីភ្នំពេញខាងត្បូងមន្ទីរពេទ្យមិត្តភាពខ្មែររុស្ស៊ីរាល់អ្នកចូលរួមបរិច្ចាគឈាមដែលស្ម័គ្រចិត្តដើម្បីចែករំលែកក្តីស្រឡាញ់និងជួយសង្គ្រោះជីវិតជនរងគ្រោះនិងទទួលបានកាដូអនុស្សាវរីយ៍ព្រ
ដែលបានបង្ហាញពីការចូលរួមរបស់ក្រសួងបរិស្ថាននិងគណៈកម្មការជាតិដោះហុកសិបឆ្នាំនិងមានទំនួនចាប់ពីដល់ប្រាំបីឆ្នាំដល់ហុកសិបឆ្នាំនិងមានទំនួនចាប់ពីគឺជាសក្តិភាពនៃការចែករំលែកសេចក្តីស្រឡាញ់តាមរយៈការធ្វើអំពើល្អដោយការបរិច្ចាគឈាមក្នុងទិវានៃក្តីស្រឡាញ់ លោកវិជ្ជមន្តបានបន្ថែមថាកន្លងមកវិជ្ជមន្តជាតិផ្ដល់ឈាមតែមកកាត់ព្រឹត្តិការផ្សេងៗសម្រាប់លើកទឹកចិត្តនិងថ្លៃអំណរគុណអ្នកស្ម័គ្រចិត្តបរិច្ចាគឈាមរួមទាំងការផ្ដល់កាដូអនុស្សាវរីយ៍បន្តិចបន្តួចអាវយឺតអាហារសម្រន់នំខេកអបអរក្នុងថ្ងៃខួបកំណើតនិងផ្ដួចផ្ដើមបង្កើតកម្មវិធីទំនើបប្រើលើទូរស័ព្ទដៃដើម្បីតាមដានការបរិច្ចាគឈាមរបស់អ្នកស្ម័គ្រចិត្តជាដើមមហិច្ឆតាដ៏ធំនៅពីក្រោយការផ្
ដែលមានសុវត្ថិភាពនិងគ្រប់គ្រាន់ ព័ត៌មានអន្តរជាតិនៅព្រឹកនេះយើងនិយាយពីប្រទេសបារាំងរូបថតថ្ងៃនេះអាចខុសពីរូបថតឡាទូអេហ្វែលនៅចុងឆ្នាំ2017ព្រោះអច្ឆរិយៈដ៏ល្បីល្បាញតំណាងប្រទេសបារាំងដែលតាក់ទាញទេសចរឲ្យទៅទស្សនាយ៉ាងច្រើនជាងគេបំផុតនៅលើពិភពលោកនិងមានរបងការពារអច្ឆរិយៈវត្ថុកំពូលជាង300ម៉ែត្រធ្វើអំពីដែកឈរបណ្ដាច់កណ្ដាលក្រុងប៉ារីសជាមួយនឹងសួនច្បារដាច់កន្ទុយភ្នែកនៅប្រព័ន្ធស្ទឹងសែននិងត្រូវពាត់ដោ
ទូអេហ្វែលខ្លួនឯងអាញាធិការក្រុងប៉ារីសបានសម្រេចសាងសង់ជញ្ជាំងការពារជាលក្ខណៈយូអង្វែងជញ្ជាំងកញ្ចក់ថ្លាបណ្ដោយ ដើម្បីអាចចូលទស្សនាទូអេហ្វែលឬក៏ចូលក្នុងរង្វង់ទីធ្លានឹងសួនច្បារគេត្រូវឆ្លងកាត់ទ្វារសុវត្ថិភាពព្រមទាំងការស្ទាបនឹងឆែកឆេសិនក្រៅអំពីបានបង្កើនសុវត្ថិភាពវិធានការសាងសង់ជញ្ជាំងកញ្ចក់នេះនឹងធ្វើឲ្យទូអេហ្វែលមានសម្រស់ដើមឡើងវិញពីព្រោះតាំងពីជាច្រើនខែមកហើយដែលអាជ្ញាធរក្រុងប៉ារីសបានដាក់រនាំងដែកនិងទ្វារសុវត្ថិភាពនៅជើងទូអេហ្វែលជាលក្ខណៈបណ្ដោះអាសន្នប៉ុន្តែវាបានធ្វើឲ
ដែលមានទំនួលចាប់ពី13ឆ្នាំដល់ 60ឆ្នាំនិងមានទំនួលចាប់ពី 13ឆ្នាំដល់ 60ឆ្នាំនឹងមានទំនួលចាប់ពី13ឆ្នាំដល់ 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 60ឆ្នាំនឹងមានទំន
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់ថ្នាក់ដឹកនាំអាមេរិកនៅក្នុងការបដិសេធការទទួលទានអាហារពីពិភពលោកពីការគម្រាមកំហែងពីរយៈកម្មនេះធ្វើឡើងដោយគិតគូរយ៉ាងល្អិតល្អន់បំផុតរាប់ទាំងបញ្ហាសម្រាប់បរិស្ថានដើមហើយបើទោះបីជាមានរបងក៏ដោយក៏ជនទូទៅនៅតែអាចចិញ្ចូលកំសាន្តនៅក្នុងទីធ្លាទូអេហ្វែលនេះដោយឥតគិតថ្លៃដដែល អំពីទំនាក់ទំនងអាមេរិកចិនប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនៅថ្ងៃប្រហ័សបាននិយាយប្រាប់លោកប្រធានាធិបតីស៊ីជីនពីងថាអាមេរិកនឹងទទួលស្គាល់គោលការណ៍ចិនតែមួយតាមសេចក្តីថ្លែងការរបស់លោកដូណាល់ត្រាំបានចូលកាន់តំណែងជាប្រធានាធិបតីថ្មីរបស់អាមេរិក
ការវាប្រហារនៃកងអាកាសរុស្ស៊ីនៅប៉ៃខាងជើងប្រទេសសៀរីបានបណ្ដាលឲ្យយូធីទូគីធ្លាក់ខ្លួនស្លាប់អស់ 3នាក់ហើយស្លាប់នេះគឺមកពីកំហុសនៃទីបញ្ជាការកងទ័ពទូគីដែលបានផ្ដល់ទៅនឹងនៃមិនត្រឹមត្រូវអំពីកន្លែងស្ថិតនៅនៃពួកភេរវជនអង្គការរ៉ូឌីស្លាមសេចក្តីនេះថ្លែងរសៀលមិនស្រលមិញដោយអ្នកនាំពាក្យវិមានក្រមឡាំងលោកឌីមីទ្រីបេសកូវយើងស្ដាប់ការឆ្លើយពីមូស្គូ ពតិហេតុបានកាត់ឡើងព្រឹកថ្ងៃ9ខែភ្នំប្រតិបត្តិការវិប្រហារពីអាកាសទៅលើទីតាំងពួកភេរវជននៃអង្គការរដ្ឋអ៊ីស្លាមនៅតំបន់ខាងជើងប្រទេសសេរីជាគ្រោះការអភិបាលតែម្ដងដែលកងកម្លាំងរុស្ស៊ីដល់បំពេញប្រតិបត្តិការវិប្រហារនោះគឺទុំផ្អែកលើទិន្នន័យផ្ទាល់ដែលកងទ័ពទូគីជាដៃគូយើងអំពីទីតាំងនៃពួកភេរវជនហើយមិនបានដឹកស្មានឡើយថាពេលនោះឯងក្នុងផ្ទៃក្រឡាដែលយើងវិប្រហារ ស្រាប់តែមានយោធាទូគីថឹកនៅមលហើយបានជាប្រព្រឹត្តទៅជាការវាយប្រហារអចេតនាបែបនេះសេចក្តីខាងលើថ្លែងម្សិលមិញទៅពួកអ្នកកាសែតតាមស្ពានទូរទស្សន៍ដោយអ្នកនាំពាក្យរបស់ប្រមុខរដ្ឋរុស្ស៊ីលោកឌីមីទ្រីបេសកូវបានបន្ថែមថាមូលហេតុគឺមកពីមានចំណុចខ្វះខាតក្នុងការសម្របយោបល់គ្នាលោករដ្ឋាភិបាលរុស្ស៊ីពូទីនបានសម្ដែងតាមទូរស័ព្ទនៅការរួមមរណទុកជូនសមាភិកទូគីលោកអេរដូកានចំពោះការស្ដាប់ទៅចៃដល់អាក្រក់ ในปุยูที่ตุรกีใบแนนุปีพิพิธสาขาในตามตุรสัมนุประมกรัตยังปีสมรัชหาบังการสหประเทศบาคายูที่โรเบียงรูซีนตุรกีในตามตึกประยุทธ์ตุนองค์การรัฐอิสลามในเรือใดใดซีรีจำนายลูกอปะในยูรัฐมนตรีตุรกีนุยมันกุดตุรมุสเปิดสไลม์มาสัมมัยในปีมกปูนากาศเอ็ดขนมกรงมวยไปข้างในประเทศฮะใบใจรุ่มเร็จมาเตะมอสกูอัมพีอุปัติเหตุนี้บ้านประกาศหา สำคัญคือโลกปรตีนในสมัยปูตินบานสมัยการรวมมรณะทุกตะเคยตามสมัยกฎการองค์เกตุรุจูจิมุนทวีโดยจุกีบังฮันเอาคืนถาอุปัติเหตุอาจจะตนาได้กัดหลังบรรดาโมกปีกาปอดปอดมีนมันตรงตรัยโดยเช่นคือจำใบตรัยแต่สำรบสำรูสกรรมฟิวคณีเอาการแต่ดัดดอลหลังโบกแจงจีมวยสมปอนปรตีได้นอมมกโดยสหรัฐอเมริก ยื่นมาจากปอดมีนอันตรายจิตได้ในยัยปีปฏิไทยตุลาการไทยในทั้งไงสับมาสลมิงบานสำหรับเจ้าประกันอิสระไทยมาเนี้ยปีบารมลูกฉบับชีประมาทเปรมักษัตริย์ยุวชนจุตาพาดบุญปาตาราเรซาจีมรุดดมบงบพอดในตะวันเกจากลุ้นในการประกันปีบับชีประมาทเปรมักษัตริย์ในขนงรีสมบัติระบอบเปรมหากษัตริย์เวชระลงกรณ์ ตาในตุเตียงประเทศกัมพูชีขนงสัปดาห์นี้มีประกาศสำคัญอะไรขนาดบานการล้างยิงสับสุนมีแสง លោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី7កុម្ភៈបានប្រកាសប្តឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកហេងសំរិនទៅកាន់តុលាការប្រមត្តនអន្តរជាតិពីបទឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិជាបណ្តឹងដែលលោកសំរងស៊ីយកព្រឹត្តិការណ៍ក៏ប្រាំដែលមានមនុស្សស្លាប់ច្រើនយកមកចោទប្រកាន់ប៉ុន្តែមួយថ្ងៃក្រោយមកលោកសំរងស៊ីដដាលបែរជាប្រែធៀបនិយាយថាប្រធានគណៈបក្សទាំងពីរត្រូវចេះរស់នៅជាមួយគ្ន
ដែលមិនដឹងរូបនេះបានបង្ហោះវីដេអូរបស់លោកនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីនៅលោកអ៊ើនជាមួយគ្នានៅក្នុងប្រទេសម៉ាឡេស៊ីហើយអមដោយពាក្យមួយជួរថាយើងត្រូវចេះរស់នៅជាមួយគ្នាទន្ទឹមនឹងនេះក្រុមអ្នកវិភាគនៅកម្ពុជាដែលមានជាអាចលោកអ៊ូវរៈបានហៅលោកសំរងស៊ីថាជាអ្នកនយោបាយដែលគ្មានយុទ្ធសាស្ត្រមិនអាចទុកចិត្តបានទេចំពោះការនិយាយម្ដងបាត់ដៃម្ដងក្នុងដៃនោះ ប៉ុន្តែលោកអ៊ូវរៈបានបន្តទៀតថាសារបន្តិចបន្តួចប៉ុណ្ណេះគឺមិនអាចទុកចិត្តបានទេចំពោះការនិយាយម្ដងបាត់ដៃម្ដងក្នុងដៃនោះ ខ្ញុំមើលទៅឆ្លោះបញ្ចាំងពីអតីតរដ្ឋាភិបាលរបស់គាត់គាត់អត់ច្បាស់នៅយុទ្ធសាស្ត្រនយោបាយហើយខ្ញុំក៏ធ្វើតាមអារម្មណ៍ខ្ញុំមើលទៅជាយុទ្ធសាស្ត្រជាយានដើម្បីផ្សះផ្សាឬភាពស្រស់ស្រាយមួយទុកចិត្តនេះបានមួយដែលពួកគាត់អាចរួមនៅជាមួយគេបានហើយគឺឆ្លងតាមត្រឹមត្រូវប៉ុន្តែគាត់ពេលណាគាត់រៀនខឹងឬមើលទៅពេលណាគាត់រៀនគិតមិនដឹងជាមូលហេតុទេគឺមើលទៅអ្នកបោកប្រឹក្សាគាត់ប្រេះដាស
ដែលមានទឹកចិត្តលោកសំស៊ីខ្មើទៅអត់មានគេទុកចិត្តលោកសំស៊ីតែគាត់ដូរដៅដាក់ដៃក្នុងដៃឲ្យជារ៉ាវិកាតាមអារម្មណ៍សូមបញ្ជាក់ថាគិតមកដល់ពេលនេះតុលាការកម្ពុជាកំពុងតែបន្តដំណើរការប្តឹងប្រឆាំងលោកសំរង្ស៊ីចំនួន4បណ្តឹងដែលសរុបជាទឹកប្រាក់ប្រមាណ1,560,000ដុល្លារ ដែលឡាយបញ្ហាពលករចំណាក់ស្រុកវិញគណៈកម្មការផ្តល់ភាពស្របច្បាប់ដល់ពលករកម្ពុជានៅក្នុងសប្តាហ៍នេះបានជួបពិភាក្សាជាមួយរដ្ឋមន្ត្រីការងារនៃប្រទេសថៃនៅក្រុងបាងកក
លោកហ៊ុនម៉ាណែតជាអនុប្រធានក្រុមគណៈកម្មការបានស្នើឲ្យភាគីថៃសហប្រតិបត្តិការដោយបង្កើនចំនួនការិយាល័យនិងលទ្ធភាពបង្កើនល្បឿនបើកផ្ដល់លិខិតឆ្លងដែនលិខិតធ្វើការនិងបានពលករកម្ពុជាទៅធ្វើការនៅបរទេសជូនពលករកម្ពុជា សូមស្ដាប់សេចក្តីរាយការណ៍របស់ខ្ញុំសុផលដែលវិទ្យុយើងបានចាប់ផ្សាយប្រទេសថៃបានឯកភាពអនុញ្ញាតឲ្យគណៈកម្មការផ្ដល់ភាពស្របច្បាប់កម្ពុជាចុះធ្វើការបើកផ្ដល់លិខិតឆ្លងដែនលិខិតធ្វើដំណើរនិងបានពលករកម្ពុជាទៅធ្វើការនៅបរទេស OCWC ជូនពលករកម្ពុជាដែលធ្វើការនៅតាមរោងចក្រសហគ្រាសដែលមានប្រើប្រាស់ពលករកម្ពុជាចាប់ពី80នាក់ឡើងទៅដល់ផ្ទាល់ ការសម្ដែងរបស់ភាគីថៃដូចនេះបានធ្វើឡើងបន្ទាប់ពីមានជំនួបពិភាក្សាមួយនៅក្រសួងការងារថៃរវាងលោកហ៊ុនម៉ាណែតអនុគណៈកម្មការផ្ដល់ភាពស្របច្បាប់ដល់ពលករកម្ពុជានិងរដ្ឋមន្ត្រីការងារថៃលោកសិរីឆៃឌីស្តាគុលជាលទ្ធផលបន្ថែមពីលើការិយាល័យបើកផ្ដល់ភាពស្របច្បាប់ដែលមានស្រាប់នៅក្នុងស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំទីក្រុងបាងកក ភាគីថៃបានឯកភាពអនុញ្ញាតឲ្យកម្ពុជាបើកការិយាល័យផ្ដល់ភាពស្របច្បាប់ចំនួន 5 កន្លែងបន្ថែមទៀតដែលមានទីតាំងស្ថិតនៅក្នុងខេត្តសមុទ្រប្រការឈុនបុរីបឋមធានីឆាក់សុងសាវនិងខេត្តរះយ៉ងភាគីថៃនឹងជូនដំណឹងដល់កម្ពុជានៅទីតាំងទាំង 5 កន្លែងថ្មីនោះលើកពីនេះភាគីថៃនិងអនុញ្ញាតឲ្យកម្ពុជាចាប់ផ្ដើមចុះប្រមូលទិន្នន័យនិងបញ្ជាក់សញ្ជាតិដល់ពលករកម្ពុជាដែលមានបានពណ៌ស៊ីជម្ពូឡើងវិញក្រោយពេលដែលការិយាល័យបើកផ្ដល់ភាពស្របច្បាប់ដល់ពលករកម្ពុជាថ្មីទាំង 5 នេះដំណើរការទៅដោយរលូនមួយវិញទៀតការិយាល័យអន្តោប្រវេសន៍ថៃនៅគ្រប់ទីតាំងនិងផ្ដល់ទិដ្ឋាការស្នាក់នៅដល់ពលករកម្ពុជាទាំងឡាយណាដែលមានបានពណ៌ស៊ីជម្ពូស្របច្បាប់និងទទួលបានលិខិតឆ្លងដែនលិខិតធ្វើដំណើរនិងបាន OCWC ពីគណៈកម្មការផ្ដល់ភាពស្របច្បាប់របស់កម្ពុជា ជាមួយគ្នានេះភាគីទាំងពីរបានបង្កើតក្រុមការងារចំពោះកិច្ចមួយដើម្បីរៀបចំផែនការសកម្មភាពអនុវត្តនៅស្មារតីកិច្ចប្រជុំនេះដោយកំណត់ពេលវេលាយ៉ាងយូរ 15 ថ្ងៃដល់ក្រុមការងារចំពោះកិច្ចដើម្បីដាក់ចេញផែនការសកម្មភាពសម្រាប់អនុវត្តសូមបញ្ជាក់ថាកិច្ចប្រជុំដើម្បីសម្រួលការងារបន្ថែមម៉ោងនិងម៉ោងបម្រើសេវាដល់ពលករកម្ពុជានៅប្រទេសថៃនៅពេលនេះបានធ្វើឡើងបន្ទាប់ពីក្រសួងការងារកម្ពុជាចេញសេចក្តីជូនដំណឹងកាលពីថ្ងៃទី 4 ខែកុម្ភៈឆ្នាំ 2017ក្នុងគោលបំណងផ្តល់ភាពងាយស្រួលដល់ពលករកម្ពុជាដែលកំពុងធ្វើការនៅក្នុងប្រទេសថៃ ចំពោះបញ្ហារវាងបំណុលកម្ពុជានិងអាមេរិកកាំងវិញរហូតមកដល់ពេលនេះសហរដ្ឋអាមេរិកតាមរយៈអគ្គរដ្ឋទូតរបស់ខ្លួនបានប្រកាសចំហដាច់ណាត់ថាអាមេរិកគ្មានគោលការណ៍លុបចោលបំណុលរបស់កម្ពុជាដែលចម្ពាក់ជិត 500 ដុល្លារចិត្តសាប់ទន្ទឹមនឹងនេះដែររដ្ឋាភិបាលកម្ពុជាដែលបានបរាជ័យជាច្រើនលើកច្រើនសារនៅក្នុងការចរចាជាមួយរដ្ឋបាលរបស់លោកអូបាម៉ានិងចរចាសារជាថ្មីទៀតជាមួយរដ្ឋបាលរបស់លោកដូណាល់ត្រាំដើម្បីបង្វែរបំណុលនេះទៅជាសកម្មភាពមនុស្សធម៌វិញ យើងងាកមកចាប់អារម្មណ៍ពីបញ្ហាដីធ្លីវិញម្ដងនៅក្នុងសប្ដាហ៍នេះរដ្ឋាភិបាលកម្ពុជាបានប្រគល់សិទ្ធិជូនក្រសួងរៀបចំដែនដីនគរូបនីយកម្មឲ្យកោះហៅលោកស្រីសុយសុផានដែលជាប្រធានក្រុមហ៊ុនផានអ៊ីម៉ិចដែលជាអ្នកជំនួយមានកេរ្តិ៍ឈ្មោះមិនសូវល្អអំពីបញ្ហាដីធ្លីឲ្យចូលដោះស្រាយបញ្ចប់វិវាទដីធ្លីរវាងក្រុមហ៊ុននិងប្រជាពលរដ្ឋប្រមាណ 550 គ្រួសារអ្នកស្រីសុយសុផានបានប្រាប់វិសុបារាំងថាលោកស្រីទើបតែទទួលបានសេចក្តីជូនដំណឹងរបស់ទីស្តីការគណៈរដ្ឋមន្ត្រីតែនៅមិនទាន់ទទួលបានលិខិតកោះហញ្ជើញពីក្រសួងដែនដីនៅឡើយទេ យ៉ាងណាក៏ដោយលោកស្រីសុយសុផានដែលមានកេរ្តិ៍ឈ្មោះមិនសូវល្អស្ដីអំពីបញ្ហាដីធ្លីនេះបានបញ្ជាក់ថាលោកស្រីគឺជាមនុស្សស្អាតស្អំរីករាយនឹងចូលរួមដោះស្រាយវិវាទដីធ្លីដើម្បីស្វែងរកយុត្តិធម៌ជូនខ្លួនឯងផងដែរសូមស្ដាប់ប្រសាសន៍លោកស្រីសុយសុផានដែលវិជ្ជាយើងបានចាប់ផ្សាយ ខ្ញុំទទួលអីគេហៅទៅខ្ញុំរីករាយចូលរួមដើម្បីរកការពិតនៅណាខុសត្រូវអីខ្ញុំអខ្ញុំចង់បានប៉ុណ្ណឹងហើយដំណឹងដាក់ទាំងប្រមាណនោះជាពាក្យអត់ពិតផងព្រោះអីទៅតាមលេខខ្យល់មកចាប់ដីខ្ញុំមករំលោភខ្ញុំហើយថាខ្ញុំទៅខ្ញុំមួយគាត់ខ្ញុំអត់មានប្រតិភពអីផងហើយដីនេះចំពោះក្អែកអីចឹងមានដីខ្ញុំទិញតាំងពីឆ្នាំ 96 90 ហ្នឹងហើយដល់ពេលរួចហើយពួកហ្នឹងទៅមិនក្រោយមកចាប់ដីខ្ញុំប្រហែល 4-10
ការពីថ្ងៃពុធកន្លងទៅលោកឈូកមណ្ឌិតដែលជាអតីតអភិបាលក្រុងបាវិតត្រូវបានដោះលែងឲ្យមានសេរីភាពវិញហើយបន្ទាប់ពីលោកបានអនុវត្តទុរយៈពេល18ខែចប់សពគ្រប់សូមរំលឹកថាតុលាការកម្ពុជាកាលពីឆ្នាំ2013បានសម្រេចឲ្យលោកឈូកមណ្ឌិតដែលជាអតីតអភិបាលក្រុងបាវិតជាប់ពន្ធនាគាររយៈពេល1ឆ្នាំកន្លះពីបទបង្ករបួសស្នាមដោយអចេតនានិងបង្កប់ឲ្យបង់ប្រាក់ពីនៃដែលសងជំងឺចិត្តសរុប31លានរៀលទៅដល់កម្មករក្នុងគ្រោះទាំង
រួមទាំងលោកច័ន្ទពុទ្ធិស័កដែលជាតំណាងសហគមន៍បង្កកកាលពីរសៀលថ្ងៃទី8កុម្ភៈបានចូលឆ្លើយបំភ្លឺចំពោះមុខព្រះរាជអាជ្ញានៅក្នុងនាមជាជនសង្ស័យពាក់ព័ន្ធទៅនឹងអំពើហិង្សាដែលបានកើតឡើងកាលពីថ្ងៃទី10តុលាឆ្នាំ2016នៅក្នុងទិវាសិទ្ធិលំនៅឋាន លោកអមសំអាតបានបញ្ជាក់ថាព្រះរាជអាជ្ញាបានឲ្យលោករៀបរាប់អំពីរឿងរ៉ាវហិង្សាដែលបានកើតឡើងរវាងលោកនិងក្រុមសន្តិសុខសូមស្ដាប់ប្រសាសន៍លោកអមសំអាតដែលវិសុយើងបានចាក់ផ្សាយ ថ្ងៃប្រហ័ទី9កុម្ភៈគឺជាថ្ងៃចុងក្រោយហើយដែលក្រុមប្រឹក្សាធម្មនុញ្ញបានបញ្ចប់សាវនាការរបស់ខ្លួនលើបណ្ដឹងប្តឹងសុំលុបឈ្មោះជនបរទេសដែលសង្ស័យថាជាជនជាតិវៀតណាមជាច្រើនរយនាក់ដែលប្តឹងដោយគណៈបក្សសង្គ្រោះជាតិសាវនាការគឺបានចាប់ផ្ដើមតាំងពីចុងខែមករាមកនៅរហូតដល់ថ្ងៃទី9កុម្ភៈក្រុមប្រឹក្សាធម្មនុញ្ញនៅមិនទាន់បានលុបឈ្មោះជនបរទេសណាម្នាក់នៅឡើយទេ ខណៈដែលគោចបោក្រុងនឹងប្រកាសសុពលភាពបញ្ជីឈ្មោះអ្នកបោះឆ្នោតជាផ្លូវការនៅថ្ងៃទី12កុម្ភៈខាងមុខដែលឡាយក្រសួងបរិស្ថានវិញកាលពីដើមសប្តាហ៍កន្លងទៅក្រសួងបានរៀបចំវេទិកាស្ដីពីការការពារអភិរក្សធនធានធម្មជាតិក្រោមវត្តមានរបស់លោកសាយសំអើរដ្ឋមន្ត្រីក្រសួងបរិស្ថានមែនទែនទៅនេះមិនមែនជាលើកទីមួយទេហើយក៏មិនមែនជាលើកចុងក្រោយដែរដែលក្រសួងបរិស្ថានបានរៀបចំកម្មវិធីផ្សេងៗ បង្ហាញពីការកិតខំប្រឹងប្រែងរបស់ខ្លួនកម្មវិធីដែលរៀបចំឡើងដោយក្រសួងបរិស្ថានជាហោហែមិនដាច់នេះធ្វើឲ្យសាធារណមតិកើតជាចំណល់ថាតើក្រសួងបរិស្ថានបង្កើតបានសមត្ថភាពអ្វីខ្លះសម្រាប់ជាតិសូមស្ដាប់សេចក្តីរាយការណ៍របស់វ៉ាន់សុគន្ធាដែលវិសុយើងបានចាប់ផ្សាយនាយកពីសមត្ថភាពការងាររបស់លោកសាយសំអើក្នុងនាមជារដ្ឋមន្ត្រីក្រសួងបរិស្ថានគេអាចចែកជាពីរផ្នែកធំៗគឺទីមួយការងារកែតម្រង់នៅក្នុងក្រសួងនិងទីពីរកិច្ច
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់ក្រសួងបរិស្ថានក្នុងការដោះស្រាយបញ្ហាទឹកជំនន់នៅក្នុងក្រសួងការតម្រង់ការតំណងនិងការគ្រប់គ្រងរៀបចំដំឡើងប្រាក់ខែដល់ឧស្សាហកម្មរដ្ឋក៏ដូចជាបានសាងសង់នូវអគារទីស្តីការក្រសួងថ្មីជាដើម ចំណែកកិច្ចការការពារផ្នែកប្រតិຫານវិញលោកសាយសមាល់បានធ្វើការត្រួតពិនិត្យនិងវិដំឡៃឡើងវិញលើគម្រោងអភិវឌ្ឍន៍ដីសម្បត្តិសេដ្ឋកិច្ចណាដែលប៉ះពាល់ដល់ប្រជាពលរដ្ឋនិងដែលមានការកាប់បំផ្លាញព្រៃឈើជាលទ្ធផលមកដល់ពេលនេះក្រុមហ៊ុនដីសម្បត្តិសេដ្ឋកិច្ចចំនួន20៥ក្រុមហ៊ុនបានត្រូវក្រសួងប្រតិຫານនីរិកោអាញាបានលោកសាយសមាល់ក៏ជាអ្នកស្នើសុំឲ្យមានការបែងចែកការគ្រប់គ្រងដីសម្បត្តិសេដ្ឋកិច្ចច្បាស់លាស់ជាមួយក្រសួងកសិកម្មផងដែរ អនុលោមតាមនេះក្រសួងប្រតិຫານបានផ្ទេរគម្រោងដីសម្បត្តិសេដ្ឋកិច្ចចំនួន78កន្លែងនិងតំបន់អភិរក្សព្រៃឈើ15កន្លែងទៀតទៅឲ្យក្រសួងកសិកម្មកិត្តមកដល់ពេលនេះក្រសួងប្រតិຫານកំពុងគ្រប់គ្រងតំបន់ការពារធម្មជាតិចំនួន45កន្លែងស្មើនឹង7600លានហិកតានិងរបៀងអភិរក្សជីវៈចម្រុះ1.4លានហិកតាទៀត
មានវ័យ37ឆ្នាំលោកសាយសំអល់គឺជាកូនប្រុសរបស់លោកសាយឈុំអនុប្រធានគណៈបកប្រជាជនកម្ពុជានិងជាប្រធានព្រឹទ្ធសភាខ្មែរមុនការដំណែងជារដ្ឋមន្ត្រីក្រសួងបរិស្ថាននៅក្នុងឆ្នាំ2013លោកសាយសំអល់បានបញ្ចប់បណ្ឌិតផ្នែកជីវវិទ្យានៅក្នុងប្រទេសអូស្ត្រាលី លោកក៏ជារដ្ឋមន្ត្រីទីមួយដែលទទួលបានការកោតសរសើរដោយផ្ទាល់មាត់ជាសាធារណៈពីសំណាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងដែរលោកអេងឆៃអៀងមន្ត្រីចុងខ្ពស់របស់គណៈបកសង្គ្រោះជាតិនិងជាប្រធានគណៈកម្មការទីមួយនៃរដ្ឋសភាបានវិនិច្ឆ័យថានៅក្នុងកិច្ចការពីផ្នែកបរិស្ថានលោកសៃសំអល់បានដាក់ចេញគោលនយោបាយការពីបានល្អក៏ប៉ុន្តែការអនុវត្តវិញនោះគឺមិនទាន់មានអ្វីជាដុំកំភួននៅឡើយទេនេះក៏ព្រោះតែលោកអេងឆៃអៀងនៅត
ដោយសារការកាប់បំផ្លាញព្រៃឈើនៅតែមានដូច្នេះហើយលោកចង់ឃើញក្រសួងបរិស្ថានមានវិធានការខ្លាំងជាងរដងនិងមានយន្តការបន្ថែមទៀត យ៉ាងណាក៏ដោយទាំងលោកអេងឆៃអៀងនិងលោកមាននីសតេតទទួលស្គាល់ថាក្រសួងបរិស្ថានរបស់លោកសៃសំអល់ជាក្រសួងមួយដែលសកម្មនឹងលេចធ្លោជាងក្រសួងមួយចំនួនទៀតសម្រាប់អាណត្តិទី5នេះយើងបញ្ចប់ការសង្ខេបព្រឹត្តិការណ៍កម្ពុជាប្រចាំសប្តាហ៍ស្ដីពីលោកមនិតកែមលីតុលាការក្រុងភ្នំពេញនិងបើកសវនកម្មជំនុំជម្រះលើសំណុំរឿងបានសម្លាប់លោកមនិតកែមលីនៅថ្ងៃទី1មីនាខាងមុខនេះលោកមនិតកែមលីដែលជាអ្នកវិភាគសង្គមនិងជាអ្
ដែលមានការបង្ខំឲ្យប្រើប្រាស់ថ្នាំពិសេសដែលមានគុណភាពខ្ពស់ដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពប្រជាជនក្នុងការពិបត្តិធ្វើមនុស្សជាតិគិតទុកជាមុននិងកាន់កាប់អាវុធខុសច្បាប់ដែលគ្មានការអនុញ្ញាត កម្មវិធីនេះសហការឧបត្ថម្ភដោយកេមប្រូប៊ូទិកជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសារបែកបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹង សាលារៀនអន្តរជាតិអាមេរិកកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មAIS លើកកម្ពស់សកម្មភាពមនុស្សធម៌នៅក្នុងសង្គម សិនបញ្ញូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនឹងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LOLC ដើម្បីគំនិតរីចម្រើននិងសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS នៅក្នុងឆ្នាំ2018ព្រះអង្គម្ចាស់នរោត្តមរណរដ្ឋដែលនៅពេលនោះព្រះអង្គត្រូវបានតែងតាំងជាប្រធានគណៈបរិជនីយមហ៊ុនសែនពេជ្រឡើងវិញនោះព្រះអង្គសន្យាថានឹងលុបចោលបំណុលរបស់ប្រជាពលរដ្ឋខ្មែរទាំងអស់ចាប់តាំងពីមានបន្ទូលនេះមកម្ដងហើយម្ដងទៀតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសចំពោះការសន្យានេះជាថ្មីទៀតកាលពីថ្ងៃពុធទី8កុម្ភៈលោកនាយករដ្ឋមន្ត្រីបានបញ្ជាអនុញ្ញាតធ្វើចាប់វិក្នោះអ្នកនយ
ចាប់ទុកថានេះជាការឃោសនាបែបប្រជាភិថុតដើម្បីកេងចំណេញនយោបាយនិងជារឿងដែលមិនអាចទៅរួចលោកនាយករដ្ឋមន្ត្រីចំអកថាការសន្យានេះអាចធ្វើទៅបានលុះណាតែពួកគេធ្វើបដិវត្តរំលាយរបបវិជានិយមហើយបង្ករបបថ្មីមួយដោយរបបប៉ុលពតដែលពលរដ្ឋគ្រប់រូបមិនចំពាក់បំណុលគ្នាឡើយតើអាចទៅរួចដែរទេចំពោះការលុបបំណុលចំនួនពលរដ្ឋយើងស្ដាប់អេងកំហុង លោកអញ្ចឹងនេះប្រធាននាយកប្រតិបត្តិនៃធនាគារអេស៊ីលីដាបាទសម្រាប់ក្រុមហ៊ុនយើងមិនបានដែរឃើញមានទេបាទប៉ុន្តែបើសិនជាកម្មវិធីនយោបាយកំណត់អញ្ចឹងណាវាអាចជាការគម្រាមកំហែងមួយដែរបើសិនជាគណៈកម្មាធិការនយោបាយអញ្ចឹងគេគាត់វិជាការគម្រាមកំហែងនោះធ្វើឲ្យយើងលំបាកអញ្ចឹងបាទប៉ុន្តែរឿងដែលមិនអាចកើតអាចដែរយើងលើកឧទាហរណ៍ដូចនៅប្រទេសផ្សេងៗនៅប្រទេសឥណ្ឌាការទូរូបនីយកម្មអញ្ចឹងរូបនីយកម្មធម
ហួតអេងតង់ប្រធានសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជានិងជាអគ្គនាយកនៃគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុហត្ថកសិករ
បើក្រាន់តែនិយាយគឺអាចទៅរួចតែបើរឿងទៅធ្វើគឺមិនអាចទៅរួចបានទេណាមូលហេតុទីមួយឥឡូវនេះប្រទេសជាតិរបស់យើងកំពុងតែមានការរីកចម្រើនសេដ្ឋកិច្ចរបស់យើងកំពុងតែមានការរីកចម្រើនជាប្រវត្តិនឹងមួយក៏គាត់ត្រូវការពង្រីកអាជីវកម្មរបស់គាត់កាន់តែធំឡើងដូច្នេះគាត់ត្រូវការដើមទុនកាន់តែធំឡើងធំឡើងអញ្ចឹងបំលងស្រុកទាំងអស់ ແລະກໍທີ່ໄດ້ອ່ານຄົມຫຼັງໃດຈັ່ງທີ່ 1ໄດ້ສາດແຕ່ບໍ່ມັນນັ້ນມີຖົມເລື່ອງມັນບາດ 1ດໍດໍການລົບຈາວຕ້ອງຕ້ອງມີອາດເຖີຕໍ່ໂຕໃດຢູ່ມີປະກາດຍັງບໍ່ໄດ້ໂຕຮູ້ສາດອາຈາຍພໄນເສດຖະກິດລົບເຕງດະລຶກຄິດໃດມັນຊິປະກັນລົບທີ່ຄືກິດຕະກັດຊິໄດ້ຈັ່ງວີຄືຈິດຕະກັດປະກິດຂອງບໍ່ຮອດຍັດໃຊ້ຈັ່ງຜູ້ຄຣິສຕານມີທີ່ອາຍຈົ່ງດີມັນມີຈ
ចន្ទសុផលនាយកមជ្ឈមណ្ឌលសិក្សាគណនយោបាយនិងជាអ្នកវិភាគសេដ្ឋកិច្ចជឿថាទៅមិនរួចទេដោយសារបំណុលមានទំហំធំធេងណាគ្រាន់តែមានចៃមីក្រូហិរញ្ញវត្ថុមួយគឺមានបំណុលដល់ទៅជិត3000លានដុល្លារ บ้านบ้านเราจิตตะกำใจได้เอาจิตร้อนนะบ้านนักการศึกษาให้แรงกระเทาะมีกระแหงเฉพาะในตะเนียเกียเตี้ยตะเนียเกียรอการปอนเลียนเวลาเตี้ยเยอะทวิชาเตี้ยยิ่งจะมุ่ยมันเยอะไปซองเอาตะเนียเกียมีกระแหงเฉพาะมากเลยช่วยยิงไรกระซองเตี้ยลูกหัวเองต้องบังคับตีละตะเพียบได้อายถวยตะบาน การลุกเจ้าตอนนี้ไปทำนโยมาตอนคริสเตียนไอ้จุดหนึ่งจังมันแมนลุกเจ้าแต่เต็มเต็มเหมือนกันนั่นที่มวยที่จีบรถต่างก็คือก็จะไม่เจอแต่เราแก่ดำต้นยกตัวประกอบอาชีพการเซ็นเซ็ง ไอ้ตู้จีนลูกเจ้ามาลองนั่งกับเตียงหอแต่ลูกเจ้ามาลองตู้ตัวถ้าเต้าเบี้ยไอ้ลูกมาบอกกับเตียงบรอดแต่งอนั่งบานเต้ที่ก็เนื้อแต่เต้าได้ใช้ซาลังเวงแต่เต้หน้าได้แต่เต้หน้าได้ตู้จีนแต่เตี้ยเลื่อนยังไม่กระได้ก็ไปเตียงบรอดเนื้อแต่เมียมาบอกรวนจังยังเบี้ยมันอาเจียรุ่นเต้แต่ซาแต่เศรษฐกิจยังไม่จุดร้านแต่โรคตัวเตี้ยระบบไปเตียงบรอดก็ไปการอัดทมเต๋อทมเต๋อไปชื่อก็เตรียมการอัดทมทำจานแต่จานเต๋อศาสตราจารย์ภายใน เศรษฐกิจโลกเต็งเดือดเลยว่าเวียนั้นคือตรงมือตบในการนอนรับผู้ตราสัตย์ประเทศกัมพูชีมาประเทศตุรกีต่างๆหลังน้องคือที่เกิดเกิดการปลุกเร้าที่เขาบอกว่าเย็นเวอร์ไปทางสัญญาณลมน้อยในเมียนาอินเดียคนในเมียนาที่ทางรัฐเขาไอออกที่เยอะๆมันยังคงติดในหนึ่งเดือนคือข้อสำคัญจะมันจะมาซึ่งคือสถานที่ที่รัฐเขาควรจะมีที่เป็นเมืองกับอังกฤษยิ่งตุ่มยิ่งที่อังกฤษอะไรที่ในคำบอกคนรู้ที่เวียนเนี่ยใช้ให้น้อง แกงานโดยมันถ้าเป็นไปเชื่อตัวรู้ว่าเป็นคนเนี่ยมันเลี้ยงคนมันเลี้ยงคนเดียวเลยก็จะไม่มาทำแบบป่วยไอ้ที่นี่ก็ยิ่งบังว่าการใช้การสัมพันธ์ตื้อเอาเนี่ยใช้ในการเลี้ยงดูไปโอเคจิตน้ำโดยสิตาลูกอันชนิดทานำไว้กับมอญเมียนปัญหาเราเวียนเนี่ยใช้หนึ่งเนี่ยเอาเลยก็ใช้เติมเงินแบบบอดตรำตรึงตาสมมติฉบับปกติเงินที่ทอร์เมียนนั้นฉบับไปรันกระทบเงินฉบับเกี่ยวกับยาเงิน ไอ้ที่นี่เนี่ยมีเอาใช้ถึงอ๋อแรงจะมีเกี่ยวกับการเข้าเนี่ยย้อนเอาอาเซียนบอกรู้นั่นการโยชิตาการเงินนั่นกระตับปัจจัยบอกรู้จากจะโยนมาถึงจะโยนหรือจะโยนเอาปรุงเรียนนายน้อมก็ต้องอนุสักเนี่ยก็ต้องประกาศต้องการที่จะทำนั่นก็ไปถึงเอาโยอาเซียนเจอเฟสเนี่ยคือน้อมเอาคือหลักเกี่ยวกับ เรื่องการเรียนแต่ประการต่อจิตกรรมอย่างนั้นถ้าใครก็ถึงเรียนแต่ประการในนอกบ้านใช่ปะจะไปกับน้อยจะเชื่อเรื่องการปัดป้องให้ทำไมมาจะเชื่อเรื่องต้นข้อเกี่ยวไว้ในในเรื่องจับเรื่องการเรียนเอาใช้เนี่ยเนี่ยจะเป็นประการในการคือการเรื่องการเรียนลูกจันทร์สุพัล ดูมีการเจอเคลียร์ใช่ทำที่ดำรงบรรดาเป็นเชื้อพระองค์เป็นเชื้อพระองค์ตลอดการกึ่งกู้ปีกุลโยมายดำรงสายฉะเชียบน้อยเป็นเชื้อเชียบในการเป็นเชื้อตลอดเชื้อกระทรวงเศรษฐกิจนะครับโอ้โหเชื้อสมาคมคือทำดีตรงทางนั้นโตอรรถทัพิบาคกัวโจรวมจำนายจังลำเล็กเต้จมวยปูรับหลกหุดเองตง ខ្ញុំរួមខ្ញុំចង់និយាយថាយើងដាក់បន្ទុកទៅលើរដ្ឋាភិបាលឲ្យគាត់ទទួលខុសត្រូវរឿងហ្នឹងក៏ដូចជាអត់សមណារឿងរដ្ឋាភិបាលគឺយើងរដ្ឋាភិបាលគាត់គាន់តែមានកាតព្វកិច្ចក្នុងការទូតបណ្ឌិតអ្នកផ្ដល់កម្ចីហ្នឹងឲ្យវាផ្ដល់កម្ចីទៅតាមបរិស្ថានត្រឹមត្រូវ
Cảm thấy vì dự định tôi có cơ rồi bằng nhạc phát đo cầm cháy hay là nhạc phát đo cầm cháy. Nhạc phát đo cầm cháy cứ chia vì sao ai đi chân, cứ chia tình nghiệp với ai đi chân. Có đặt đàm tôn do món là mấy ảo rồi bóng sẽ được cách là bóng và thầy Campuchia dưỡng. Nhưng phần chí chân Campuchia dưỡng, trao đặt đàm tôn do tôi cùng rí, một rồi bóng rồi tôi xin được bỏ tỏa. Dẫn vì dự định tôi có cơ rồi viên nhạc phát đo cầm cháy nên nhạc phát đo cầm cháy. Nhưng khi dự định dư thể kỳ kỳ này, đi ra sao được bá, có nhân tôn là tìm mơ ra có cơ rồi ta, cao phát đo cầm cháy nên phát đo cầm cháy. Nếu như nhân trăm trao, nhân chết trăm trao đài là vô dân dân mình ăn đạm mình tục lơ rót đi nó về lên miền ca và đo cầm chay đầu viên từ xa này thì chốn đứng để chốn lên nhà thì tôi cầm chay này sa tra chap này chỉ được cách lục tình đền lực và thì cái sa tra bắt ca rồi bỏ rót tham thì bằng thằng đấy và bây giờ chúng tôi đã bỏ rót tôi dùng nó để bày nhà để phát nhà tiếp xong sau hai năm trăm cặp trả là bỏ rót thực sự thì cái gì nên mình đừng lại xong rồi tôi có những anh là thực hiện từ tìm tuột trên các bạn mình cảm giác nón những cái phần hồn môi phần hồn thịt tí thì quan trình môi nâng theo đợt này có nên không bật quan sẽ được cách nhiều cái đấy sẽ được cách đợt này càng là ó vì mình quá tắc nên sẽ được cách đợt này ta bắt đầu từ những thời gian tâm tình làm được chính xác thì tôi ở trong đợt chi tiết quá cao rồi anh chị được cam như đợt này càng không quan sẽ được cách nhẹ xây được ó những quan anh có lập ban chủ lộ một bên thì cả cô rể thì phạm pháp luật, còn ta nữa cái đấy thì cái chuyện riêng mình có thấy là mình đang nói rồi, cô rể riêng riêng ba mình đang nói khó với người phạm pháp luật đó, cái hai tham bài giải cả người ta, cô rể chỉ được tham gia bất kỳ pháp luật với người có nữa, cho tôi mình tất ba cái gì đó, để mong chỉ mua những các phần trái có, các phần chỉ mua những cái gì có. ពរដ្ឋមានការយល់ដឹងបានកម្រិតណាដែរចំពោះការខ្ចីបុលធនាគារឬក៏គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនោះលោកអិនចានី លោកក៏ក៏គ្រប់កិច្ចសន្យាគ្រប់ការប្រឹងប្រែងអតិជនជាមួយនឹងគ្រឹះស្ថានហិរញ្ញវត្ថុនោះបាទសង្ឃឹមធ្វើបានជោគជ័យដោយសារអតិជននឹងស្មោះត្រង់និងដោយសារអ្នកអោយឆេនេះគ្រឹះស្ថានហិរញ្ញវត្ថុនោះបានពន្យល់ទៅអតិជនរបស់គេនេះបានច្បាស់លាស់ថាយើងគឺច្រើនបាទច្រើនមែនទែនដែលមិនមានបញ្ហាសម្បត្តិលោកហ៊ុនអេងតុង ប្រជាប្រជាជនគឺមានការយល់ដឹងច្រើនទៅលើការផ្ដល់សម្ជ័យដែលមានការយល់ដឹងច្រើនមែនទែនទីមួយគាត់យល់ដឹងអំពីពេលវេលានៃការជ័យដែលខ្ញុំចង់និយាយថាកាលពី10ទៅ15ឆ្នាំមុនជាប្រវត្តិយើងចង់ជ័យទុនឲ្យគាត់មកជួយចាំមកព្រឹក ដើម្បីទៅមកថ្ងៃក៏គាត់ចង់ចិត្តទៅចាំដល់ឲ្យតបានលុយខ្ចីអានឹងនិយាយពីដល់5ឆ្នាំទៅ8ឆ្នាំមុនចា៎តែឥឡូវនេះពេលវេលារបស់គាត់គឺមានតម្លៃខ្លាំងមែនទែនប្រសិនបើមានការយឺតយូរទៅក្នុងការផ្ដល់សេវាកម្មឲ្យគាត់មិនទេគឺគាត់មុខតែកំព្លែនថាអូផ្ដល់សេវាកម្មយូរខាតពេលវេលារស់ទីរបស់គាត់ងន់នឹងចិត្តទៅជាការរីចម្រើនមួយរបស់ប្រជាពលរដ្ឋរបស់យើងទី2ទៀត គឺយើងឃើញថាជាបរិបទគាត់ឆាក់ផ្ដើមចេះគិតគូរប្រៀបធៀបថាស្ថាប័នណាផ្ដល់កម្ចីមានអត្រាការប្រាក់ទាបស្ថាប័នណាផ្ដល់កម្ចីមានលក្ខខណ្ឌធូរស្រាលជាងស្ថាប័នណាគឺគាត់មានសិទ្ធិគាត់ចេះវិភាគគាត់ជ្រើសរើសបានល្អក្នុងមែនទែន លោកសាត្រាចារ្យតេងដលុចគឺប្រាក់ខ្ចីរបស់យើងច្រើនឃើញគឺថាតាមការអង្កេតគឺគាត់មិនបានពិចារណាបានវែងឆ្ងាយឬក៏គិតគូរអំពីផែនការអាជីវកម្មមួយច្បាស់លាស់ជាទីតើគាត់ខ្ចីលុយជាបណ្ដាសន្នខ្ចីលុយដើម្បីទិញដីទីទិញផ្ទះសម្បែងទិញគេថាអាចជន់ផុសផ្សេងៗដូចជាឡានជាវិញដែលគេមិនមកខាត់ជួយទៅវិញទេ ប្រសិនបើគាត់ខ្ចីយកលុយហ្នឹងទៅបង្កើតសង្គមផលិតកម្មឬពង្រីកនូវទូដងអាជីវកម្មពាណិជ្ជកម្មប្រព័ន្ធគាត់អាចបង្កើតលុយការិយាល័យមួយដើម្បីទូទាត់ប៉ុន្តែបើគាត់ខ្ចីលុយទៅពេញកបោះទាំងនោះជួយទៅខ្លះពេលដើម្បីស្លាក់ស្លាក់ថ្លៃឬមួយអាចរកប្រាក់ថ្លៃឬក៏ឡានក៏គាត់ទៅពេញថ្មីនឹងថ្លៃអញ្ចឹងទៅវាបញ្ចុះតម្លៃតាមពេលវេលាគាត់កាន់តំបន់ក៏បាទ បតយូកា
ស្បែកជើងកង់ឡានដែលពលរដ្ឋខ្មែរធ្លាប់បានឃើញនិងប្រើប្រាស់ក្នុងសម័យខ្មែរក្រហមគឺនៅតែបន្តមានវត្តមានក្នុងពេលបច្ចុប្បន្ននេះលោកតាសម្រិតអ៊ុនអាយុ86ឆ្នាំគឺជាអ្នកកាត់កាយឆ្នៃនិងជាអ្នកលក់ស្បែកជើងកង់ឡាននេះលោកតាអះអាងថាស្បែកជើងកង់ឡានគឺជាប់ធន់និងពាក់បានយូរមានអ្នកខ្លះបានទិញស្បែកជើងនេះតែមិនពាក់ទេគឺដើម្បីទុកសម្រាប់ជាអនុស្សាវរីយ៍ហើយយល់ដំអ្នកកសិកម្មវិទ្យុបារាំងអន្តរជា
ហើយរត់ថ្ងៃគាត់ធាក់កង់ដើរលក់វាពេញទីក្រុងភ្នំពេញហា 60 ឆ្នាំហើយនំវិញខ្ញុំអញ្ចឹងជីកង់ដើរលក់ពេញពេញហ្នឹងឡាទីកង់តាណាក៏ទៅដែរគាត់ទៅទេទៅយកដើរលោតថាផ្សារមន់អាំងណាអីក៏ផ្សារទួលគោកអីក៏ផ្សារណាកន្លែងណាផ្សារបឹងឈូកអាលោនោះផ្សារខ្ញុំនៅណាទៅដូចជួនោះណាយ៉ាអូនឯងនៅណាអូនឯងថានៅវត្តនេះក៏វត្តមកជួបនេះហ្នឹងណាមកជួបនេះហ្នឹងទៅ លោកតាអ៊ុនប្រាប់ថាគាត់មិនបានរៀនចេះកាត់ដេសបើជើងនេះមកពីណាទេគឺផ្ដើមចេះដោយសារតែសារល្បងធ្វើនៅពេលចំនួនអ៊ុនតាកាលបោះឆ្នោតក្រោយពេលបែកខ្មែរក្រហមទៅគាត់គ្មានការងារធ្វើគាត់ក៏ចេះតែមើលគេហើយនឹងរៀនកាត់ទៅរាល់ថ្ងៃនេះគាត់កំងទិញកង់ឡានពីខែតាមជាប់ព្រំដែនថៃហើយឲ្យគេផ្ញើតាមឡានមករួចគាត់នឹងកូនប្រុសពីរនាក់ទៀតគឺជាអ្នកកាត់កាយឆ្នៃ ស្បែកជើងនេះនៅក្នុងខេត្តតាកែវដែលជាស្រុកកំណើតរបស់គាត់អូបាទរឿងកង់ឡានមុនដំបូងខ្ញុំទិញដល់ពេញដល់របស់អស់ទៅទៅឲ្យគេយកបោយប៉ែទៅឲ្យថាណាក់ឡៃណាដល់ឲ្យតែមានពីកំពង់តមឯងឲ្យមានអត្តយមរបស់ថៃកង់ក្យមបាទធំលេខ1100ហើយយកកាឡាទៅទឹងនេះកាឡាទៅទឹងកាឡាវាអញ្ចឹងកាឡាទៅទឹងចំអញ្ចឹងស្មើកាឡាប្រឆាចោលអូតូបោណា ยิงตัดสดังยิงสดังดังยิงปุกกันยิงอันนั้นมือจานบ่ให้กองนั้นยิงกระมังติงเกยไม่ได้ตาตำไลเวียตำไลเวียโอนายบ่ตามกี่กันกี่กึดสวยล้านนี่กึดโยบวนมวนมวนเมินเนาะมวยลูกตาจำจับอารมณ์โมดปีสมัยชนวนปลดโมดนั้นระเบียบไม่ลูกตาช่วยปัญญ์ที่พวกเนี่ยโมดนั้นมีนักสายไฟดักนองเชื่องวัดแตงคอยสายปีสายบุญอันนั้นสายบุญแต่สมัยเราเจอหนุ่มยุงสายผมมวยดักสายไฟบุญนองเชื่องวัดแตงคอย เอาในคนจำไม่ได้ไหมให้ใส่ตึงใส่ตึงโยนกาบเลยใส่ปีกิดักใส่พรำเบลีใส่กุดกิดักใส่บุญใส่ตึงตึงตึงใส่ปองนะคนแต่หมดจำนวนปดปดนั่งเมียนเกี่ยกับมองติงเฉยในตาบ่โอ้กับมองเฉยนะอ่าลูกเฉยนะกับมองอันนั้นเฉยเลยอ่าลูกบัวสบายชิวชรวนรูปนี้บานอ่างทาสบายเชิงกองลานระบกวดนึงจวบทุนคลังนะคือแปะบานยูเหม็นแตนก็ปัจจัยเมียนเนี่ยคลังนั่งเกี่ยติงมันแปะปลาปลาไอติงคือเกี่ยติงตกสำรับ อนุสาวรีย์ดำใบตกประหารโกนใจสัญญาปีใบเชิงกองล้านได้เกิดทรอบบานปลาในขนมสมัยขมายกระห้องวิ่งคลาดในท่าจังตกดำใบออยโกนเกดังติดแบบคลาดติดดิ้งมันแปะเลยนะติดตาตกไปมือคือออยดังในหนานี่ใบเชิงบทกรณ์แก กูไม่ยินนอนคล้อยบอกเอาตัวชัวร์เลยยังไม่ได้ท่าเกี่ยวมันเป็นความถัดเส้นเยอะตัวเป๊ะเลยเนาะบ้าคลาดติดดิ้งกี่ครั้งยมจังบานตัวโกนมือตาการเด็กยมมันหนามอคลาดเส้นจังดำใบบุตรเกย์ยะโกนยิมนอนไม่ยินนอนคล้อยดัง ใบยิงกดปอดอะไรเงี้ยใบยิงกดเธอถึงเครียมมานั่งวันนี้กุ๊กตัวใสก็มีนอตังนั่งแนวไหนลุงก็ใบยิงบนปอดลุยน้ำไงใบยิงอะไรเครื่องยมถังตาโยจิตกุ๊กตัวใสกินดีได้กินดีโยด่างตังลุยมือเออ បើតាមលោកតាអ៊ុនដែលមានអាយុជាង8ទសវត្សគាត់ថាគាត់បានឃើញវត្តមានស្បែកជើងកង់ឡាននេះនៅក្នុងស្រុកខ្មែរគឺនៅពេលដែលជាកងទៅហ៊ានវៀតណាមនឹងពាក់ពេលធ្វើសង្គ្រាមនៅក្នុងព្រៃហើយក្រោយមកគឺខ្មែរក្រហមបានប្រើវាបន្តមកទៀត การเราหายคือเตียงกรรมพิบาลทำไมก็ห้อมนั่งไปเจียจุนตู้เต้สดแต่เปียสไปจึงกองลานนี่บางทีโจจัดบัวนั่งเวียไปจอบไปตันเนียได้โกลตันเนียปลาตันเนียพกตันเนียไอ้ทั้งอ๋ออะไรเล่นๆดาดเล่นดาดเล่นใช้อะไรอ๋อนึกใส่เวียอ๋อเราเยี่ยงทำบ่โบราณแม่นก็ปนได้ด้วยตันเนื้อได้อันนี้ไปดาวโบราณเรามาสมัยเราไปตันเนื้อไปเจ้าแปดไปจึงไปดาวมึงยิ่งแปดไปจึงเชอร์ได้คนตอนมีไอ้เด็กกองลานก็ขมิ้นไอ้ก็ขมิ้นเนี่ย ก็จิมนอนกลางร้านนี่ก็จิมนอนพวกเยี่ยกงพวกเยี่ยกงเมาถือเรื่องมันลอยวนไปก่อนนี่นะ
ងាប់បើដល់លំនៅទៅក្នុងទឹកក្នុងផុកខ្លួនមែនទែនយកប្រពន្ធនឹងចង់ក្នុងខ្ញុំឃើញខ្ញុំតូកណ្ដឹងខ្ញុំនោះមិនមែនណាស់អានេះស្បែកជើងហ្នឹងប្រវត្តិរបស់វៀតណាមឬរបស់ខ្មែរតាប្រវត្តិទៅអេប្រវត្តិវៀតណាមមកយកកងហ្នឹងហ្មងអញ្ចឹងមកពីយូរបាទមកពីយូរមកពីយកកងហ្នឹងហ្មងដល់ឃើញហើយបន្ទាប់ពីហ្នឹងមកឃើញមិនប៉ុលពតឃើញប្រើនឹងទៀតនេះណាស្នាលើវាទៅជាស្នាដៃខ្មែរឥឡូវទីខ្មែរបៃទីខ
ែង សោក ណា ក្បាត់ កែង អពត ខ្សែ តឹង ខ្សែ ខ្វែង ក្នុង ជើង ហើយ ផ្ទាត់ មេ ជើង ផ្ទាត់ ធម្មតា អឺ អា នឹង មាន ច្រើន កន្លែង អូន បាន អត់ គេ កំង ហើយ ចង់ អា ខ្សែ ខ្វែង 4 ក្បាល ដែរ ណា trong đơn vị là biết cắt ta cắt mấy phở cầm bớt nhầm mấy phở na cầm bớt nhầm bạc bẹ na cầm bớt so dương thoa mà đa nó có bán nha cầm bớt những oi thay oi có bán hay dương thơ phải lịa sao đăng đâu ồ đương của ba nâng miền xong thì đẹp biết nè miền cầm bớt miền thmo miền thủ bu miền pre miền chung mà có về trong đột thấy à nạp có nâng miền ấy đây đây chỉ tiền là nạp thống thống mà rồi tận đó đặt chúng sọp ở cả họ một đặt phải chạy thua là mong đó là chạy hơi dương mình ru dùng ru sao được hàng mà nó này bầm ru ấy sao mà mình có ở ru sao mà nhưng màu chạy nhà đình cầu su và mình chẳng cắt đúng bọc sò đó sắp ngay để xa tè về chấm nạp mình thấy chạy hơi nơi khăn ông về bài sập vào mỗi chấm con côn rồi bác quát cứ mình chọn ở quát thẻ con đa lụt bài chương ní to thời tiết tì bố khai cho chạp rưu chư thật cắt ấy tử tại chấm bố quát quát thà bà ai quát nơi bà tè cứ quát ọp sốc thôn thọp nà quát cho chất chí con đa lụt bài chương vinh cứ đôi chìa sập vai chết ở rịa tì mà dàng đài mô tô chì má nê ôn tập chì bây gà lô nâng bớt mục nhà lâu ở khẩm lắng nà chì mô tô là bối à chì con xua chìa ba chì con ốp khẩm lắng nà ôn chập kì 20 gà lô lăng tâu hết tâm nhiên khẩm lắng lăng thiệt bàn hết ấy chẳng ta hết ấy chẳng ôn nà mòm bì bà chê hay nà mối bực viên kì mì đi bà chênh tam nhớ tam cái lò hơi hà lô ôn ai mơ nà nấu đế sử nộp bằng thơ ca ấy tích tích xo khởi nế ốp chứ mình đeo xo mà đọc cho năm nhầm đeo xo làm gì mà nói đi những chốc nhầm hạt bàn cho mong bình lưng nâng mong vừa mua dùm chanh chà hai chạy con hồ ba chạy con hồ mong vừa mua giúp chôn nọ chà hay bò rô chúm nọ tổ rô mong vừa mua tao bàn chuộc được lại ba một là bò lụ bởi chương còn lá nó cứ mình sơ chìa lùm ba thế hay có thế lùm ba ấy ổn mình lùm ba ấy bà là thạc con và là khi nào là ba và là khi nhóm mà tụ bình đặt đầy chương của nông chương là thạc con giống đấy nhưng bà bày hạt pran nhưng ta một tình ạc thiệp rồi bà ấy chật ra này ba đi chôn mình ấy ổn thạc con nó dùng cái bà ấy chật chẳng đấy nâng tùy đi dì chật và sao chật ra nâng à hay bởi dương nộp trang ọc bỏ mọ ô tô bỏ mọ lây hôn ở trong cái miền đây miền tức thơ chùm ca thơ ấy đi chẳng một đồ bò lúc ba, nó cứ châm mặt của sao ba đây xa em miền phạm đọc bạch ta đây hôn này hay con khăn ông vật rục đọc nào ở đây như mười giờ chạy bàn mán nhạc màn mà mẹ nhạc hóa nâng kết mơ và nâng đăng à ស្ដាប់ជីទីមេត្រីកម្មវិធីពលរដ្ឋមានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ AFI នៅព្រឹកនេះបានឈានមកដល់ទីបញ្ចប់ហើយសូមលោកលោកស្រីរងចាំស្ដាប់កម្មវិធីពលរដ្ឋមានខ្លីតនហេតុការណ៍របស់យើងរយៈពេល1ម៉ោងម្ដងមួយម៉ោងម្ដងចាប់ពីម៉ោង8:30នាទីព្រឹកតទៅហើយបន្តពីនេះគឺជានាទីពលរដ្ឋមានជាភាសាបារាំងរយៈពេល10នាទីវិទ្យុបារាំងអន្តរជាតិសូមអរគុណចំពោះភក្តីភាពរបស់លោកអ្នកនាងដែលតែងតែគាំទ្រការផ